ព្រះអង្គបង្កើតពិសេសមកប្រវត្តិសាស្ត្រហ្នឹងអត់ដឹងទេតខ្ញុំយល់ ព្រះអង្គយាងមកនោះព្រះអង្គបានប្រាប់ទុកមុន បាទប្រាប់ហោរាអេសាយបាទប៉ុន្តែពួកគេអត់យកទៅជីមើលអឺ គេ ជី មើល ស្ដាប់ទេ តែគេអត់ស្គាល់ទ្រង់ពេលមក បាទអត់យល់ពួកព្រះអង្គគេរួមចាំថាព្រះហ្នឹងដល់ព្រះអង្គយាងមកពីស្ដេច ចា ដល់ពេលព្រះអង្គយាងមកកើតនៅក្រសត្វគេមិនជឿតូចទៀបថោកទៀបអញ្ចឹងណាបាទមនុស្សយើងអញ្ចឹងដូចគ្នាគិតថាដូចខ្ញុំណារ៉ាអញ្ចឹងណាដូចម៉ាក់យាយនេះមនីថោកទៀបមិនជឿចង់ទៅជឿអាតុងពីនំវាមានលុយមានអំណោយណាអញ្ចឹងដែរព្រះតែពេលព្រះអង្គយាងមកព្រះអង្គមិនយាងមកនៅក្នុងតកូលស្ដេចអ្នកនាងទេព្រះអង្គយាងមកនៅក្នុងក្រសត្វកើតនៅក្នុងអាចគោ ក្នុងពោះទេ ក្រគោក្រជីមក្រ ក្រឈាមហ្នឹងឯង នឹងក្រជីមនឹងក្រប្រពែហ្នឹងអីកាលនោះក្រសែនវិញ ក្រសត្វ ក្រសាតក្រសាតដូចជាមានប្រពែមានអីចឹងណាចឹងរូបហ្នឹងប៉ាកើតនៅក្នុងស្នូកហ្នឹងហើយគេយកស្នូកផ្លាត់ហ្នឹងអាស្នូកឲ្យស៊ីចម្បើងហ្នឹងមកដាក់លើនឹងទៀត ចូលចម្បាំងច្រក បាទយកចម្បើងច្រកទៀតហើយចឹងបានថាព្រះយាងមកកើតវាដូចថាថោកទៀតណាដល់ចឹងអ៊ីស្រាអែលគេអត់ជឿទេគេបដិសេធថាអីមានអីអស្ចារ្យយេស៊ូហ្នឹងពួកអ្នកភូមិណាសារ៉េតចាក់ទៅក្រលស្រលសត្វហ្នឹងមានអីអស្ចារ្យអត់ទៅជឿឯងឈួតតាមហ្នឹងហើយថាចឹងចេះថាណាតែព្រះហ្នឹងឯងពីព្រះអម្ចាស់ ខាងហ្នឹងហោរាទៅមើលដល់តា បាទ ហោរាហោរាពីគេតាម ហ្នឹងហើយហោរាទៅដឹងដឹងទាំងអស់ប៉ុន្តែជនជាតិអ៊ីស្រាអែលគេអត់ទទួលស្គាល់ទេយល់ទេគេតាមសម្រាប់ហោរាហ្នឹងទៀតតែហោរាហ្នឹងដឹងក៏ទៅផ្លូវផ្សេងដាច់ហេរ៉ូតណាតាមសម្រាប់ហោរាហ្នឹងទៀតអញ្ចឹងបានអាការលាក់ទុកហ្នឹងបើសម្ដែងឲ្យអ្នកបរិសុទ្ធបានបានស្គាល់វិញអ្នកបរិសុទ្ធហ្នឹងអ្នកណាគេព្រះអង្គបានរើសអ៊ីស្រាអែលរាល់ថ្ងៃអត់បានទទួលជឿព្រះព្រះបន្ទូលហ្នឹងទេអ៊ីស្រាអែលរាល់ថ្ងៃអត់បានទទួលទេព្រះអង្គញែកព្រះបន្ទូលនេះមកសាសដតីយើងហើយសាសដតីយើងវាមានពីរវាមានពីរសាសសាសអ៊ីស្រាអែលហើយសាសរបស់ព្រះដល់សាសដតីយើងជាសាសដតីកូនរបស់កាអ៊ីនយល់ទេមនីអត់ទៅយល់អីហ្នឹងណាយល់ដែរ ពងសាវតាពងសាវតាហ្នឹងអាពុជពងសាវតាអឺអ៊ីស្រាអែលហ្នឹងកូនសេតហ្នឹងមកនិយាយណាកូនសេត កូនបានហើយ បាទចាំអញ្ចឹងจะរៀនតិចតិចទៅអញ្ចឹងពងសាវតាអ៊ីប្រទេសអ៊ីស្រាអែលប្រទេសអ៊ីស្រាអែលដូចប្រទេសខ្មែរយើងអញ្ចឹងឧទាហរណ៍ថាប្រទេសអ៊ីស្រាអែលពុជពងរបស់ព្រះហ្នឹងគឺកូនរបស់ព្រះហ្នឹងព្រះអង្គបង្កើតសេតមកឈ្មោះសេតណាសេតហ្នឹងនៅបន្តពុជពងរបស់អ៊ីស្រាអែលកើតឡើងហើយដល់ពេលយើងកើតចេញពីណាយើងមិនមែនកើតចេញពីសេតទេយើងពុជពងរបស់យើងកើតចេញពីកាអ៊ីនយល់ទេបាទកាអ៊ីនកាអ៊ីនកូនកូនអារក្សតាំងហ្នឹងពួកយើងកើតចេញពីកូនកាអ៊ីនហ្នឹងឯងតាដតីអញ្ចឹងបានអ៊ីស្រាអែលគេប្រកាន់សាសដតីណាគេប្រកាន់ណាគេស្អប់ខ្ពើមសាសដតីយើងណាគេមិនទៅមាត់រើទេព្រោះសាសដតីគេមនុស្សមានបាបគេមាត់រើទេបាទពូពូវែកគេស្អប់ណាស់អញ្ចឹងដល់ពេលអ៊ីស្រាអែលកូនរបស់ព្រះនឹងមិនទទួលព្រះហ្នឹងណាបានព្រះអង្គនាំព្រះបន្ទូលមកសាសដតីយើងនាំមកដល់សាសដតីហើយបើកសម្ដែងឲ្យសាសដតីដឹងទៀតដល់ថ្ងៃមានសាសដតីដែលដឹងយល់ទេអ៊ីស្រាអែលអត់តន់ជឿទេដល់ថ្ងៃអត់តន់ជឿព្រះយេស៊ូវទេគេនៅជឿព្រះវរបិតានៅឡើយតែព្រះវរបិតានោះឯងយើងចុះមកនោះគេអត់ជឿព្រោះតែដល់ក្រសត្វក៏ក្រិចហ្នឹងណាតែអាចគោអាចអាចសេះគេអត់ជឿបាទអញ្ចឹងកន្លែងហ្នឹងគឺចង់មានន័យអញ្ចឹងកន្លែងព្រះបន្ទូលហ្នឹងណាអញ្ចឹងបើកស្នេហ៍អ្នករើសតាំងឲ្យយល់